អ្នកនាង Taylor Swift ជាតារាចម្រៀងនិងជាអ្នកនិពន្ធបទចម្រៀងដ៏ល្បីឈ្មោះជនជាតិអាមេរិកនាងចាប់ផ្ដើមប្រឡូកចូលក្នុងវិស័យចម្រៀងនៅក្នុងឆ្នាំ2006នៅពេលនាងមានអាយុត្រឹមតែ16ឆ្នាំនិងបានសាងកេរ្តិ៍ឈ្មោះរហូតក្លាយជាតារាចម្រៀងដ៏កំពូលមួយរូបនៅក្នុងពិភពលោកអ្នកនាង Taylor Swift សម្រាប់ក្តីបំណងជាកំពូលតារាចម្រៀងលំដាប់ពិភពលោកបទ Love Story និង You Belong With Me ទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីស្រទាប់យុវវ័យនិងបានធ្វើឲ្យនាងក្លាយជាតារាចម្រៀងទទួលការគាំទ្រទូទាំងពិភពលោកតារាចម្រៀងវ័យ31ឆ្នាំរូបនេះធ្លាប់ឈ្នះពានរង្វាន់ Grammy ជាច្រើនរាល់ album បទចម្រៀងដែលចេញលក់លើទីផ្សាររបស់នាង Taylor Swift បានបំបែកកំណត់ត្រាជាលេខអ្នកនាងគឺជាស្ត្រីទី1ក្នុងប្រវត្តិសាស្ត្រដែលបានឈ្នះពានរង្វាន់ album of the year ចំនួន3ដងក្រៅពីនេះនាងបានឈ្នះពានរង្វាន់ Grammy ចំនួន10ដងនិងពានរង្វាន់ល្បីៗជាច្រើនទៀតតើអ្នកនាង Taylor Swift មានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅចូលចិត្តសិល្បៈចម្រៀងនិងតន្ត្រីតាំងពីក្មេងអ្នកនាង Taylor Swift មានឈ្មោះពេញថា Taylor Allison Swift កើតនៅថ្ងៃទី13ខែធ្នូឆ្នាំ1989ក្នុងទីក្រុង West Reading នៃរដ្ឋ Pennsylvania សហរដ្ឋអាមេរិកកាលកុមារភាពនាងរស់នៅក្នុងចំការដើមសាប៉ាងរបស់គ្រួសារស្ថិតនៅក្បែរតំបន់ Wyoming នាងចូលចិត្តច្រៀងដោយដើរតាមគន្លងរបស់ជីដូនដែលធ្លាប់ជាអ្នកចម្រៀងអូប៉េរ៉ានៅវ័យត្រឹម10ឆ្នាំនាងបានចូលរួមច្រៀងនៅក្នុងព្រឹត្តិការណ៍ជាច្រើនដូចជាព្រឹត្តិការណ៍ពិព័រណ៍និងព្រឹត្តិការណ៍ប្រកួតកីឡាជាដើមនាងបានចាប់ផ្ដើមនិពន្ធបទចម្រៀងដោយខ្លួនឯងនិងរៀនលេងហ្គីតានៅអាយុ12ឆ្នាំដើម្បីស្វែងរកអាជីពក្នុងវិស័យសិល្បៈចម្រៀងនិងតន្ត្រី Taylor Swift តែងធ្វើដំណើរទៅកាន់ទីក្រុងតន្ត្រី Nashville ក្នុងរដ្ឋ Tennessee នៅទីនោះនាងបានចូលរួមនិពន្ធបទចម្រៀងរួមគ្នានិងចុះកិច្ចសន្យាថតបទចម្រៀងដោយមើលឃើញពីការលះបង់របស់នាងចំពោះសិល្បៈគ្រួសាររបស់នាងបានសម្រេចចិត្តផ្លាស់ទីទៅរស់នៅក្បែរទីក្រុង Hendersonville នៃរដ្ឋ Tennessee ក្នុងគោលបំណងឲ្យនាងអាចបន្តអាជីពលើមាគ៌ាចម្រៀងនិងតន្ត្រីទទួលជោគជ័យដោយសារ album បទចម្រៀងដំបូងនៅខែតុលាឆ្នាំ2006អ្នកនាង Taylor Swift បានបញ្ចេញ album ដំបូងរបស់ខ្លួនឈ្មោះ Taylor Swift ហើយ album នេះបានជាប់ចំណាត់ថ្នាក់លេខ5នៅលើតារាងបទចម្រៀងនៅក្នុងឆ្នាំ2006ដដែលនាងបានបញ្ចេញបទចម្រៀងដំបូងមានចំណងជើងថា Kim Bang Grow បទចម្រៀងនេះបានជាប់ឈ្មោះក្នុងបញ្ជីបទចម្រៀងកំពូលទាំង10បទចម្រៀងបន្តទៀតរបស់នាងមានដូចជា Our Song និង Teardrop on My Guitar ជាបទចម្រៀងទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់យុវវ័យនៅឆ្នាំបន្ទាប់នាងបានបញ្ចេញ album ឈ្មោះ Sounds of the Season The Taylor Swift Holiday Collection Album ចម្រៀងជាប់ក្នុងសៀវភៅកំណត់ត្រាពិភពលោកបន្ទាប់ពីបានចេញបទចម្រៀងដែលទទួលបានការគាំទ្រយ៉ាងខ្លាំងនោះនៅឆ្នាំ2008អ្នកនាង Taylor Swift បានថត album ឈ្មោះ Fearless ដែលក្នុងនោះមានបទចម្រៀង Love Story Album នេះជាប់ចំណាត់ថ្នាក់លេខ4នៅក្នុងតារាងបទចម្រៀងចំណែកបទ You Belong With Me ស្ថិតនៅចំណាត់ថ្នាក់លេខ2ស្ថាប័នចាត់ថ្នាក់បទចម្រៀង Billboard 200បានប្រកាសថា Album Fearless ជា Album លក់ដាច់លេខ1ប្រចាំឆ្នាំ2009បទចម្រៀងរបស់អ្នកនាង Taylor Swift ក៏ជាប់ឈ្មោះជាវីដេអូបទចម្រៀងនារីល្អបំផុតនៅលើទូរទស្សន៍ MTV នៅក្នុងឆ្នាំនោះដដែលនាងជាប់ឈ្មោះជាសិល្បករនីប្រចាំឆ្នាំដោយសារ Album របស់នាងអ្នកនាងបានក្លាយជាតារាចម្រៀងវ័យក្មេងបំផុតមិនធ្លាប់មានដែលឈ្នះពានរង្វាន់ Grammy សម្រាប់ Album ប្រចាំឆ្នាំអ្នកនាងឈ្នះពានរង្វាន់ Best Country Album Best Country Song និង Best Female Country Vocal Performance នៅខែតុលាឆ្នាំ2010 Album របស់នាងឈ្មោះ Speak Now ត្រូវបានចាត់ចូលក្នុងសៀវភៅកំណត់ត្រាពិភពលោកនិងជាប់ឈ្មោះជា Album លក់ដាច់បានលឿនបំផុតរបស់តារាចម្រៀងស្ត្រី Album នេះត្រូវបានគេទាញយកឬ Download តាម Online ចំនួន7,000,000ដងនៅក្នុងរយៈពេលមួយសប្តាហ៍ដំបូងនៅក្នុងសៀវភៅកំណត់ត្រាពិភពលោកនេះដែរនាងក៏ត្រូវបានគេចុះក្នុងបញ្ជីជាតារាចម្រៀងស្ត្រីដំបូងបង្អស់ដែលមានបទចម្រៀងចំនួន10បទនៃអាល់ប៊ុមរបស់នាងបានជាប់ក្នុងតារាងបទចម្រៀងកំពូលចំនួន100ជាតារាចម្រៀងស្ត្រីដំបូងទទួលពានរង្វាន់ Album of the Year 3ដងនៅក្នុងឆ្នាំ2010តារាចម្រៀងរូបស្រស់និងមានកម្ពស់ 1.70 ម៉ែត្ររូបនេះបានចេញអាល់ប៊ុមថ្មីឈ្មោះ Red ដែលមានលក្ខណៈពិសេសខ្លាំងនិងទទួលបានការគាំទ្រយ៉ាងពេញទំហឹង
នៅក្នុងឆ្នាំ2014ក្រោយពេលចេញអាល់ប៊ុមមួយដែលគួរឲ្យចាប់អារម្មណ៍ឈ្មោះ1989អ្នកនាង Taylor Swift បានក្លាយជាតារាចម្រៀងស្រីដំបូងបង្អស់ដែលមានអាល់ប៊ុមចំនួន3ជាប់គ្នាលោកដាច់ជាង1លានច្បាប់ចម្លងដំណើរប្រគំតន្ត្រីទេសចរឈ្មោះ1989 World Tour រកចំណូលបានជាង$250,000ដែលជាចំណូលដ៏ខ្ពស់បំផុតរបស់នាងក្រោយពេលសាងគេឈ្មោះល្បីសុះសាយនាងបានក្លាយជាអគ្គរដ្ឋទូតរបស់ផលិតផលល្បីល្បីជាច្រើនដូចជា Cover Girl, Sony Electronics និង Die Earth Cook មិនយូរប៉ុន្មាននាងបានបង្កើតនិងដាក់ឲ្យដំណើរការលើទីផ្សារនៅយីហោផលិតផលទឹកអបផ្ទាល់ខ្លួនរបស់នាងនៅឆ្នាំ2017នាងបានបញ្ចេញអាល់ប៊ុមទី6ឈ្មោះ Reputation អាល់ប៊ុមនេះជាប់ចំណាត់ថ្នាក់លេខ1លើតារាងបទចម្រៀង Billboard 200ធ្វើឲ្យនាងក្លាយជាតារាចម្រៀងទី1ដែលមានអាល់ប៊ុមចម្រៀងចំនួន4លក់ដាច់បាន1លានច្បាប់ចម្លងក្នុងរយៈពេលត្រឹមមួយសប្តាហ៍នៅសហរដ្ឋអាមេរិកនៅឆ្នាំ2019អ្នកនាងបានបញ្ចេញអាល់ប៊ុមចម្រៀងទី7ឈ្មោះ Lover ដែលលក់ដាច់បានជាង500,000ច្បាប់ចម្លងក្នុងរយៈពេលត្រឹមមួយសប្តាហ៍នៅសហរដ្ឋអាមេរិកហើយនោះក៏ជាអាល់ប៊ុមទី6របស់នាងដែលសម្រេចបានជោគជ័យដ៏ធំបែបនេះចំណែកនៅឆ្នាំ2020អ្នកនាង Taylor Swift បញ្ចេញអាល់ប៊ុមដល់ទៅ2ឈ្មោះ Folklore និង Evermore នៅឆ្នាំ2021នៅក្នុងកម្មវិធីប្រគល់ពានរង្វាន់ Grammy ប្រចាំឆ្នាំលើកទី63អ្នកនាងបានឈ្នះពានរង្វាន់សម្រាប់អាល់ប៊ុម Folklore និងបានក្លាយជាស្ត្រីដំបូងបង្អស់ក្នុងប្រវត្តិសាស្ត្របទចម្រៀងដែលបានឈ្នះពានរង្វាន់នេះចំនួន3ដងមានចំណងស្នេហាមិនយូរអង្វែងទោះបីនាងជាសិទ្ធិមានប្រាក់រាប់រយលានដុល្លារនិងជោគជ័យខ្លាំងក្នុងអាជីពក្តីអ្នកនាង Taylor Swift បែរជាជួបរឿងបរាជ័យក្នុងស្នេហាទៅវិញកំពូលតារាចម្រៀងរូបនេះធ្លាប់មានទំនាក់ទំនងជាមួយនឹងបុគ្គលល្បីល្បាញជាច្រើនប៉ុន្តែត្រូវបែកបាក់ទៅវិញដោយការខកចិត្តដំបូងបង្អស់នាងមានទំនាក់ទំនងស្នេហាជាមួយនឹងលោកជូជូណាសក្នុងឆ្នាំ2008ប៉ុន្តែពួកគេបានបែកបាក់គ្នាទៅវិញក្រោយមកនាងបានបង្កាត់ភ្លើងស្នេហាជាមួយនឹងតារាល្បីល្បាញជាច្រើនទៀតដូចជាលោកជូអាល់វីនលោក Tyler Lautner លោក John Mayer លោក Jack Gyllenhaal លោក Harry Styles និងលោក Calvin Harrisចំណងស្នេហ៍ទាំងនេះมันមានស្នេហាណាមួយថិតថេរគង់វង្សយូរអង្វែងឡើយនៅឆ្នាំ2016គេបានឃើញនាងជិតស្និទ្ធជាមួយលោក Tom Hiddleston ប៉ុន្តែក្រោយមកនាងបានប្រកាសថាទំនាក់ទំនងរបស់អ្នកទាំងពីរបានដើរដល់ទីបញ្ចប់ហើយអ្នកនាង Taylor Swift មានទ្រព្យសម្បត្តិសរុបប្រមាណ400លានដុល្លារគិតត្រឹមឆ្នាំ2021នេះបើយោងតាមគេហទំព័រ Wealthy Gorilla ទស្សនៈបណ្ដុះគំនិតល្អល្អរបស់អ្នកនាង Taylor Swift 1. ទោះធ្វើអ្វីក៏ដោយមនុស្សនឹងធ្វើការវាយតម្លៃអ្នកដូច្នេះចូលធ្វើអ្វីដែលអ្នកចង់ 2. មិនថាមានរឿងអ្វីកើតឡើងក្នុងជីវិតក៏ដោយចូលធ្វើល្អចំពោះមនុស្សគ្រប់គ្នាការធ្វើល្អគឺជាទ្រព្យដ៏អស្ចារ្យរបស់អ្នកដែលបន្សល់ទុកនៅ 3. ចូលកុំជឿលើមនុស្សដែលប្រាប់អ្នកថាអ្នកមិនសមទទួលអ្វីដែលអ្នកត្រូវការឡើយ 4.ពាក្យសម្ដីអាចបំបែកនរណាម្នាក់ទៅជារាប់លានបំណែកបានខ្ញុំសង្ឃឹមថាអ្នកប្រើសម្ដីរបស់អ្នកឲ្យបានល្អ 5. ជីវិតជាល្បែងដែលគ្មានមេត្តាឡើយប្រសិនអ្នកមិនលេងវាឲ្យបានល្អនឹងត្រឹមត្រូវនោះ 6. អនុស្សាវរីយ៍ល្អអាចបន្សល់នៅស្លាកស្នាមលើបេះដូងអ្នកខ្លាំងជាងពេលវេលាអាក្រក់ទៅទៀត 7. មានវិធី2យ៉ាងសម្រាប់ទៅជាមួយនឹងការឈឺចាប់អ្នកឲ្យវាមកបំផ្លាញអ្នកឬអ្នកអាចប្រើវាជាកម្លាំងជំរុញអ្នក